យើងបន្តទៅរឿងបន្តទៀត ដោយសារអានេះយើងត្រឡប់មកពាក់ព័ន្ធជាមួយអន្តរជាតិតិច ប៉ុន្តែក៏វាពាក់ព័ន្ធមួយជាតិយើងដែរ ដោយសារអី ដោយសារតែជាអង្គការសហប្រជាជាតិជាអ្នកក្តោបក្តាប់ទៅលើច្បាប់អន្តរជាតិហើយ។ អញ្ចឹងនៅពេលដែលអង្គការសហប្រជាជាតិត្រូវបានបែងចែក គឺយើងសំណាញ់ក្តីព្រួយបារម្ភ ពីព្រោះឥឡូវនេះលោកត្រាំក៏ដកខ្លួនចេញ ក៏ទៅបង្កើតក្រុមប្រឹក្សាសន្តិភាពមួយទៀតហើយ។ អញ្ចឹងទន្ទឹមពេលដែលលោកត្រាំបង្កើតក្រុមប្រឹក្សាសន្តិភាព ហើយលោកអញ្ជើញទាំងចិនទាំងរុស្ស៊ីចូលរួម ហើយស្របមកទៀតគឺអង្គការសហប្រជាជាតិប្រកាសថាខ្លួនកំពុងតែខ្វះខាតទុនលទ្ធភាពនៅក្នុងការបន្តដំណើរទៅមុខ វាធ្វើឲ្យពិភពលោកព្រួយបារម្ភ។ តួយ៉ាងកម្ពុជាយើងក៏កំពុងតែពឹងផ្អែកទៅលើអង្គការសហប្រជាជាតិដែលយើងហៅថា UN នឹងខ្លាំងមែនទែន ហើយយើងកំពុងតែគិតថា ចុះបើសិនបើ UN អត់មានទុន UN មានបញ្ហា ថាតើយើងកំពុងតែរងចាំការដោះស្រាយពីច្បាប់អន្តរជាតិនេះថាតើនឹងទៅជាយ៉ាងណា? ប៉ុន្តែនៅពេលដែលបរិបទពិភពលោកកំពុងតែមានបញ្ហា យើងឃើញថាមហាអំណាចទាំងពីរកំពុងតែចាប់ដៃគ្នា នេះគឺមានចិននិងរុស្ស៊ី គាត់បានជួបគ្នាកាលពីម្សិលមិញ ហើយបានបដិញ្ញាចិត្តនៅក្នុងការការពារអង្គការសហប្រជាជាតិនេះបន្តទៅមុខទៀត ការពារច្បាប់អន្តរជាតិ ដែលក្នុងនោះគឺលោកវ៉ាងយី ដែលជារដ្ឋមន្ត្រីការបរទេសចិន ដែលជាសមាជិកការិយាល័យនយោបាយនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីសចិន និងជាប្រធានការិយាល័យគណៈកម្មាធិការមជ្ឈិមទទួលបន្ទុកកិច្ចការបរទេស ជួបជាមួយនឹងលោក Sergei Shoigu ដែលជាលេខាក្រុមប្រឹក្សាសន្តិសុខរបស់សហព័ន្ធរុស្ស៊ី។ ហើយក្នុងនោះមហាអំណាចទាំងពីរ ស្របពេលដែលយើងកំពុងតែបារម្ភថា UN ធ្លាក់ឥទ្ធិពល ក៏ប្រទេសទាំងពីរបានចេញមកធ្វើការបដិញ្ញាចិត្តតស៊ូលើពិភពលោក ដែលក្នុងនោះគឺនឹងការពារប្រព័ន្ធអន្តរជាតិជាមួយនឹងអង្គការសហប្រជាជាតិ។ នៅក្នុងខ្លឹមសាររួមគឺបានបញ្ជាក់ថា ពិភពលោកកំពុងតែឆ្លងកាត់ការផ្លាស់ប្ដូរនិងភាពច្របូកច្របល់កាន់តែខ្លាំង ជាមួយនឹងការគ្មានសណ្ដាប់ធ្នាប់ ហើយនឹងបទដ្ឋានអន្តរជាតិចាកំពុងតែប្រែប្រួលក្រោយសង្គ្រាម ដែលគ្រប់គ្រងទំនាក់ទំនងអន្តរជាតិនៅក្នុងម៉ោងនេះមានការរងប៉ះពាល់យ៉ាងធ្ងន់ធ្ងរ ហើយពិភពលោកកំពុងតែប្រឈមមុខទៅនឹងហានិភ័យដែលការវិលទៅរកច្បាប់ព្រៃ។ ចា អញ្ចឹងនៅក្នុងម៉ោងនេះប្រទេសទាំងពីរក៏បានចេញមក ចា នៅក្នុងនាមជាប្រទេសធំធំ និងជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាអង្គការសហប្រជាជាតិដែលយើងហៅថា UN ហ្នឹង គឺចិនហើយនិងរុស្ស៊ីបង្ហាញថាខ្លួនមានទំនួលខុសត្រូវនិងមានកាតព្វកិច្ចក្នុងការអនុវត្តពហុភាគីនិយមពិត។ ប្រទេសទាំងពីរចេញមកបដិញ្ញាចិត្តការពារចិននិងរុស្ស៊ី និងការពារប្រព័ន្ធអន្តរជាតិជាមួយអង្គការសហប្រជាជាតិជាស្នូល តស៊ូមតិលើពិភពលោកពហុពលដែលស្មើភាពគ្នានិងមានសណ្ដាប់ធ្នាប់ និងការពារសកលភាវូបនីយកម្មសេដ្ឋកិច្ចដែលមានប្រយោជន៍ ហើយរួមបញ្ចូលរួមគ្នាធ្វើការយ៉ាងណាកសាងប្រព័ន្ធអភិបាលកិច្ចសកលឲ្យកាន់តែត្រឹមត្រូវនិងសមហេតុផល។ អញ្ចឹងប្រទេសទាំងពីរបញ្ជាក់ថាពិភពលោកកំពុងតែវិលទៅរកច្បាប់ព្រៃ អញ្ចឹងក្នុងម៉ោងនេះគឺពួកគាត់ចាប់ដៃគ្នាការពារប្រព័ន្ធអន្តរជាតិ ច្បាប់អន្តរជាតិតែមួយជាមួយអង្គការសហប្រជាជាតិ។ បាទ ចឹងឥឡូវនេះប្រិមិត្តណា អឺចិនរុស្ស៊ីបានចេញមុខហើយ ហើយចិនរុស្ស៊ីបានចេញមុខនេះក្រោយពេលដែលលោក Guterres អគ្គលេខាធិការអង្គការសហប្រជាជាតិ លោកបានត្អូញត្អែ ចេញមុខត្អូញត្អែអឺជាចំហថា អឺ UN និយាយថាផ្ទះរបស់ UN ដែលធ្លាប់តែរឹងមាំសម្រាប់ជាចំហកណ្ដាលអឺពិភពលោកទាំងមូល ឥឡូវនេះរៀបនឹងដួលរលំហើយ បើសិនជានៅបណ្ដាប្រទេសជាសមាជិក UN ទាំងឡាយមិនបានបង់ថវិកាចូល បាទ អញ្ចឹងនឹងដួលរលំ។ បាទ ក្រោយពេលដែលអគ្គលេខាធិការ UN បានប្រកាសជាចំហប្រឈមមុខបែបនេះ ឥឡូវចិននិងរុស្ស៊ីដែលជាមហាអំណាចដែរនេះ ក៏បានចេញមុខថានឹងទប់ស្កាត់ឲ្យបាន ពីព្រោះមើលឃើញថាពិភពលោកកំពុងតែអត់សណ្ដាប់ធ្នាប់ ពិភពលោកកំពុងតែឈានទៅរកច្បាប់ព្រៃ ពីព្រោះលែងស្ដាប់គ្នា អាតូចស៊ីតាធំ អាធំស៊ីតាតូច ហ្នឹងហើយ អាធំស៊ីតាតូច អញ្ចឹងវាលែងមានច្បាប់ទម្លាប់ការពារគ្នាទៅវិញមក អញ្ចឹងទេ។ ឥឡូវនេះខាងចិននិងរុស្ស៊ីបានចេញមុខដើម្បីទប់ជើងតស UN នេះឲ្យនឹង ហើយសូមឲ្យបណ្ដាប្រទេសជាសមាជិកដទៃទៀតបន្តរួមគ្នាទប់ បាទ ពីព្រោះ UN នេះជាសសរទ្រូងកណ្ដាលមួយដែលអឺប្រទេសនៅលើពិភពលោកទាំងមូល ឲ្យតែថាមានរឿងរ៉ាវអីអយុត្តិធម៌ តែងតែទៅរក UN ចា បាទ រក UN ដើម្បីយុត្តិធម៌។ បាទ អញ្ចឹងឥឡូវនេះមហាអំណាចពីរបានចេញហើយ បានចេញហើយ។ បាទ អញ្ចឹងមានប៉ុណ្ណឹងបងប្អូនណា ចា អរគុណច្រើន អរគុណ អស់ម៉ោង។ បាទអរគុណប្រិមិត្តទូទាំងនិកជនពេលវេលាសម្រាប់ផ្សាយផ្ទាល់ព្រឹកនេះក៏ដល់ទីបញ្ចប់ដែរអរគុណជាមួយនឹងប្រិមិត្តដែលបានតាមដានដោយសារពេលវេលាដល់ទីបញ្ចប់ខ្ញុំទាំងពីរនាក់សូមជម្រាបលា។